ដំឡូងបារាំងពងណាបងប្អូនចង់ឲ្យឆ្ងាញ់ហើយលឿនឆាប់បានញ៉ាំទៀតណាកុំភ្លេចមើលវីដេអូនេះឲ្យដល់ចប់ណាពេលយើងធ្វើរដងណាតែងតែចិត្តចំណិតធំធំពេលពងណាក៏រៀងយូរដែរអត់ងាយឆ្អិនទេពេលខ្លះណាខាងក្នុងណាក៏អត់ឆ្អិនល្អដែរហើយវិធីធ្វើគឺងាយស្រួលធ្វើមែនតែនស្តៀងស្តៀងគ្នាតែគ្រាន់ថាការចិត្តគឺខុសគ្នានេះណាខ្ញុំមានដំឡូងបារាំងពីរផ្លែហើយយើងចិត្តសបកវាឲ្យស្អាតលាងទឹកឲ្យស្អាតហើយយកមកហាន់ដូចខ្ញុំបែបនេះណាបើអាចចិត្តឲ្យស្ដើងជាងខ្ញុំតិចទៀតណាក៏បានដែរហើយយើងបន្តហាន់ទៀតមកហាន់ដូចខ្ញីចឹងណាបងប្អូនតែយើងហាន់រៀងវែងវែងណាយើងហាន់ដំឡូងតូចតូចបែបនេះហាយើងងាយស្រួលចៀនចៀនទៅគឺឆាប់ឆ្អិនណាឆាប់បានញ៉ាំណាលើដំឡូងយើងហាន់រួចរាល់ហើយយើងចាប់ផ្ដើមយកវាមកដាក់ក្នុងកធុនមួយមកហើយយើងចាក់ទឹកក្តៅចូលណាដំឡូងយើងចេញមកហើយយើងទុកវាម្លាយសិនចាប់ផ្ដើមមកលាយម្សៅសម្រាប់អំពងដំឡូងម្ដងយើងចាក់ម្សៅអំពងចូលក្នុងចានមួយមកហើយយើងដាក់ស្ករហើយនិងម្សៅស៊ុបហើយយើងកូរវាឲ្យលាយចូលគ្នាហើយចាំយើងចាក់ទឹកធម្មតាចូលហើយយើងបន្តកូរទៀតមកកូរវាឲ្យវាមើលទៅមកល្មមយើងអាចពងបានណាបើរៀងស្ទើរទឹកអីយើងថែមទឹកបន្តិចទៀតមកសម្រាប់ម្សៅអំពងណាបងប្អូនចង់ប្រើម៉ូតអីក៏បានដែរបងប្អូនធ្លាប់ប្រើម៉ាក់ណាប្រើម៉ាក់ហ្នឹងទៅជិះវៀងតបើអាចោលសៀមទេបងប្អូនលើម្សៅសម្រាប់អំពងយើងធ្វើរួចរាល់ហើយយើងចាប់ដើមដាក់ដំឡូងយើងចូលមកហើយពេលយើងរៀមពងយើងដាក់ខ្ទះដាក់ខ្លាញ់ឲ្យក្តៅហើយចាំយើងដាក់ដំឡូងយើងចូលណាពេលយើងអំពងយើងលៃមកល្មមដាក់មកចវាដូចខ្ញុំចឹងយើងដាក់តូចតូចចឹងទៅគឺងាយស្រួលញ៉ាំហើយយើងដាក់រៀងឆ្ងាយគ្នាតិចមកបងប្អូនកុំឲ្យវាជាប់គ្នាបងប្អូនធ្វើតាមដូចខ្ញុំបែបនេះគឺតំណងឆ្ងាញ់ណាបងប្អូនសំខាន់ណាគឺរូបរាងគឺស្អាតទៀតមើលទៅគួរឲ្យចង់ញ៉ាំហើយសំខាន់គឺប្លែកហ្នឹងហ្មងឃើញបងប្អូនទុកតាមមួយផ្លែដែរដំឡូងយើងឆ្អិនបានហើយពេលយើងស្រង់យើងដាក់ឲ្យវាស្រក់ខ្លាញ់ឲ្យអស់ណាកាលណាដែលនៅបៀមខ្លាញ់គឺអត់ឆ្ងាញ់ទេគឺឆាប់ដលាន់ណាបើបងប្អូនមានអាក្រដាសជក់ខ្លាញ់នោះទៀតណាកាន់តែល្អយើងទ្រាប់ពីក្រោមមកហើយពេលយើងញ៉ាំញ៉ាំពេលក្តៅក្តៅអ៊ុនៗណានិយាយពីថាស្រួយឆ្ងាញ់ណាតែបើយើងទុកយូរក៏វាអត់ស្រួយឆ្ងាញ់ដែរហើយសម្រាប់ដំឡូងបារាំងពងនេះយើងអាចឲ្យកូនកូនយើងញ៉ាំក៏បានយើងញ៉ាំខ្លួនឯងក៏បានណាញ៉ាំលេងញ៉ាំអីមើលទោះមើលអីចឹងណាមើលរឿងភាគមើលអីគឺត្រូវណាហើយសម្រាប់ទឹកជ្រលក់វិញណាយើងលាយតែទឹកប៉េងប៉ោះហើយនឹងទឹកម្ទេសហឹលមកគឺជាតិហ្មងចឹងវីដេអូខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងឯងអរគុណ។